សត្វនិងរុក្ខជាតិទាំងឡាយក្នុងលោកនេះសុទ្ធសឹងតែមានជីវិតនិងវិញ្ញាណទាំងអស់នេះជាជំនឿរបស់មាមីងខ្មែរច្រើនចំនួនមុននេះឈើព្រៃទឹកភ្នំសត្វតែមានអរុខអរិយអ្នកតាគួងហែងរក្សាទាំងអស់ចង់ពឹងពាក់អាស្រ័យចង់បានពរជ័យអ្នករាល់គ្នាសុទ្ធតែប្រារព្ធពិធីកិច្ចបន់ស្រន់បួងសួងរាប់ទាំងដំណាំដែលនាំមកនៅប្រភពស្បៀងចាំបាច់គឺដើមស្រូវក៏មានវិញ្ញាណផងដែរទើបមានមីងតែងតែគោរពហើយមានពិធីកិច្ចយ៉ាងសំរុំដើម្បីទទួលដំណាំបានភោគផលច្រើនរៀងរាល់ឆ្នាំក្នុងឱកាសបុណ្យកំសាន្តស្រុកម្ដងមានមីងខ្មែរនៅភូមិបឹងភ្នៀតខេត្តសុកតាំងសត្វតែចាត់តាំងពិធីហៅប្រលឹងស្រូវនេះគឺជាទំនៀមទម្លាប់ពីបុរាណកាលមកបានផ្សារភ្ជាប់នឹងរបរដាំស្រូវរបស់មាមីចាស់ប្រធានចារទាំងឡាយបានរៀបរាប់ថាពិធីកិច្ចសែនហៅប្រលឹងស្រូវបានចាត់តាំង3ដងក្នុងមួយឆ្នាំលើកទី1គឺនៅថ្ងៃកាត់ស្រូវលើកទី2នៅពេលនាំស្រូវយកទៅហាលលើទីធ្លាផ្ទះនិងលើកចុងក្រោយពេលយកស្រូវទៅដាក់ក្នុងដបក៏ប៉ុន្តែមិនមែននរណាអាចហៅប្រលឹងស្រូវបានដែរមានតែអ្នកដែលឆ្វេងយល់ចេះសពគ្រប់ពិធីកិច្ចទាំងឡាយនិងចេះមន្តគាថាហៅប្រលឹងស្រូវទេទើបអាចចាត់តាំងបានពេញបរិបូរណ៍ធានាបានការគោរពដល់ស័ក្តិសិទ្ធិតាមការគ្រងទុកពិធីកិច្ចហៅប្រលឹងស្រូវនៅភូមិបឹងភ្នៀតធំនឹងបានចាត់តាំងឡើងនៅថ្ងៃទី2នៃបុណ្យកំសាន្តស្រុកថ្ងៃនេះមានមីងអញ្ជើញមកកាន់រោងបុណ្យឆាប់ជាងដើម្បីរៀបចំគ្រឿងសក្ការៈទេយ្យទានផ្សេងៗសម្រាប់ធ្វើពិធីកិច្ចហៅប្រលឹងស្រូវគ្រឿងសក្ការៈទេយ្យទានសម្រាប់ហៅប្រលឹងស្រូវគ្មានមន់ស្ងោជ្រូកខ្វៃឬគ្រឿងសូរាដូចជាសែនអ្នកតាទេសំខាន់គឺបង្អែមផលានុផលក្នុងនោះស្រូវជាទេយ្យទានសំខាន់បំផុតមិននឹងរៀបចំហៅប្រលឹងស្រូវនឹងមានផ្កាភ្ញីមានចេកមានផ្លែឈើមានស្រូវអង្ករសពបែបសពយ៉ាងមានទាំងទឹកអប់មានចេកទុំនំផ្អែមឯហ្នឹងសពបែបសពយ៉ាងមានទាំងសាត់ធំមានទាំងបីសៃមានទាំងអារងផ្កាភ្ញីសំខាន់ផាត់រឿងស្រូវបាទបើគ្មានស្រូវមិនអាចហៅប្រលឹងស្រូវបានទេហើយរៀបចំហើយយើងខ្ញុំតែងតែសូត្រនមស្ការដល់ព្រះរតនត្រ័យជាសារណៈខាងដើមបន្តមកទៀតយើងខ្ញុំក៏បានអញ្ជើញទេវតាគ្រប់ទិសទាំង8ដើម្បីចុះមកជាកសិនសាក្សីហើយដើម្បីលោកជួយផ្ដល់សេចក្តីសុខសេចក្តីចម្រើនដល់មហាជនរបស់យើងគ្រឿងសក្ការៈទេយ្យទានបានរៀបបំរុងនិងស្អាតស្អាងយ៉ាងសមរម្យរៀបចំដាក់នៅកន្លែងខ្ពង់ខ្ពស់នេះក៏ជាកិច្ចការសំខាន់ស្ដែងឡើងនៅសេចក្តីជំនឿនិងភាពស្រគត់ស្រគំរបស់ពិធីបុណ្យផងដែរពីនេះរបស់មានមីងខ្មែរនៅភូមិបឹងភ្នៀតធំឃុំលាទូស្រុកត្រង់ដេខេត្តសុកតាំង
មុនពេលឈានចូលប្រារព្ធពិធីកិច្ចហៅប្រលឹងស្រូវនាមីពុទ្ធបរិស័ទបាននាំគ្នាធ្វើកិច្ចនមស្ការចំពោះព្រះរតនត្រ័យបន្ទាប់មកលោកអាចារ្យវិធីបុណ្យនិងតំណាងឲ្យនាមីអញ្ជើញអរូបអរិយអ្នកតាទេពតាសូមអញ្ជើញមកសន្ធិដ្ឋធ្វើជាសាក្សីឲ្យការប្រារព្ធពិធីកិច្ចហៅប្រលឹងស្រូវពិធីកិច្ចហៅប្រលឹងស្រូវបានចាប់ផ្ដើមដោយលោកអាចារ្យទាំងឡាយនាំគ្នាសូត្រធម៌អារាធនាហៅប្រលឹងស្រូវក្នុងពេលដែលលោកអាចារ្យទាំងឡាយសូត្រហៅប្រលឹងស្រូវមានមីងអង្គុយជុំវិញក៏សូត្រតាមដែរមេសូត្រប្រកាសហៅប្រលឹងស្រូវគឺមានពីយូរយារមកហើយហើយបានមានមីងគ្រប់ចំនួននៅភូមិបឹងភ្នៀតធំថែរក្សាតរៀងមកសូត្រនេះនៃគឺថាសាច់ក្តីសូត្រនៃនឹងសូមអំពាវនាវសូមអញ្ជើញមកប្រមេដែលចិញ្ចឹមសត្វបរលោកនឹងអញ្ជើញមកនៅកន្លែងនេះជួបជុំគ្នាហើយដើម្បីនឹងជួយចម្រុងចម្រើនឲ្យយាយតានឹងធ្វើស្រែបានស្រោងកោធូរធារចម្រើនតទៅមុខសូត្រនឹងពាវអានេះតែក្តីតាំងចិត្តរបស់យើងប្រាថ្នាថាឲ្យបានស្រោងនឹងឲ្យបានល្អណាដល់យាយតាបានរៀបចំប្រដាប់ប្រដាហើយអញ្ចឹងបួងសួងវត្ថុសាសនាក៏មានទេវតាហើយអ្នកតាម្ចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីនឹងប្រៃប្រឹក្សាឲ្យលោកបានដឹងបានលឺអញ្ជើញមកជាកសិនសាស្ត្រីបានពិធីហៅប្រលឹងស្រូវរបស់មាមីខ្មែរភូមិបឹងភ្នៀតធំឃុំលីទូស្រុកត្រង់ដេខេត្តសុខាំងជាកម្មវិធីមួយបានចាត់តាំងតាមលំដាប់លំដោយក្នុងពេលដែលលោកអាចារ្យទាំងឡាយសូត្រធម៌ហៅប្រលឹងស្រូវយាយីនិងមាមីចូលរួមពិធីបុណ្យនិងសូត្រតាមក្រោយពាក្យហៅប្រលឹងស្រូវរបស់លោកអាចារ្យព្រមព្រះប្រមេអើយមកមកតែថោសោបានផ្លាយតើព្រឹងព្រះអើយមកមកព្រះមេអញ្ជើញមកទៅតាមតើមកព្រះមកអរិបោអើយព្រះមេអរៃអញ្ជើញលោកមកជួយចម្រុងចម្រើនដល់យើងខ្ញុំព្រះមេទៅទីណាទីណាកន្លែងណាលោកនៅសុខក្នុងបាត់ក្នុងមាត់សាក់មកទៅកាមកព្រះមកទៅរកសូមអញ្ជើញដើមយើងធ្វើស្រូវបាធៀកស្រូវនាងវើបស្រូវទួតសតណើបបង្ខ្លាញ់តណើបក្អូបហប់ធំធំនោះហើយតណើបគេហៅតួឆាយអីនោះទៀតខៃខ្លះដល់កូនស្នើកូនថៃអាចារ្យចាគាត់ហៅនោះហៅហៅឈ្មោះសតហើយប៉ាត់ឲ្យខ្ញុំហៅបន្តហ្នឹងមិនបានហៅឈ្មោះទេកាន់តាហៅតាប្រមេអរ៉ៃនឹងឲ្យលោកមកជួយចំហងចំហើនយើងខ្ញុំនឹងមានអំពូបកបយហាវនឹងអរអញ្ជើញលោកមកជួយចំហងចំហើនយើងរាល់គ្នានឹងបើលោកនៅក្នុងក្នុងលបាប់ឬមួយក្នុងនៅក្នុងមាត់ចាប់មាត់ព្រាបមាត់កណ្ដុលមាត់ទៅសេកមាត់អីក៏ដោយសូមលោកអញ្ជើញមកលោកកុំភ្ញាក់កុំផ្អើលអីមកជួយមនុស្សលោកឲ្យបានបរិបូរតាមលោកអាចារ្យត្រឹងលាវពីដើមការរៀបចំពិធីកិច្ចហៅប្រលឹងស្រូវបានធ្វើឡើង3ដងនៅ3ដំណាក់កាលផ្សេងផ្សេងគ្នាលើកទី1គឺនៅមុនពេលច្រូតស្រូវលើកទី2គឺនៅពេលនាំស្រូវមកផ្ទះលើកទី3
គឺពេលដាក់ស្រូវឡើងលើស្កាកឬដាក់ចូលដបពិធីកិច្ចនីមួយៗសុទ្ធតែមានសូត្រប្រកាសម្ដងសប្ដងមានមីងនៅភូមិបង្ភ្នៀតប្ររពតែមួយដងហើយធ្វើជាលក្ខណៈសហគមន៍ផ្នែកខាងសោតហ្នឹងគេថាសោតមរាយតែមិនមានបល័យទេប៉ុន្តែសោតនេះនៃគេថាសាច់ក្តីសោតនៃហ្នឹងសូមអំពាវនាវសូមអញ្ជើញមកប្រមេដែលចិញ្ចឹមសត្វបរលោកហ្នឹងអញ្ជើញមកនៅកន្លែងនេះជួបជុំគ្នាហើយដើម្បីនឹងជួយចម្រុងចម្រើនឲ្យយាយតាហ្នឹងធ្វើស្រែបានស្រង់អង្គធូធាចម្រើនតទៅមុខសោតហ្នឹងអំពាវនាវសាច់ក្តីតាំងចិត្តរបស់យើងប្រាថ្នាថាឲ្យបានស្រង់ហ្នឹងឲ្យបានល្អណាដោយយាយតាបានរៀបចំប្រដាប់ប្រដាហើយអញ្ចឹងបួងសួងវត្ថុសាស្ត្រទៅមានទេវតាហើយអ្នកតាម្ចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីនឹងប្រៃប្រឹក្សាឲ្យលោកបានដឹងបានលឿនជើញមកជាកសិនសាស្ត្រស្័យបានពិធីកិច្ចហៅប្រលឹងស្រូវរបស់មាមីងខ្មែរនៅភូមិបឹងធៀបធំឃុំលាវទូសប្ដថ្ងៃបានសង្ខេបខ្លះខ្លះមិនពឹសស្ដាមិនច្រើនវគ្គដោយពីដើមទៀតឡើយអាចារ្យដែលយល់ច្បាស់អំពីទំនៀមទម្លាប់បុរាណតំណាងឲ្យមាមីងបួងសួងសូមអរុអរិយអ្នកតាបានប្ររពពិធីកិច្ចហៅប្រលឹងស្រូវពិធីកិច្ចហៅប្រលឹងស្រូវបានចាត់តាំងឡើងជាបន្តបន្ទាប់ជិត1ម៉ោងហើយបញ្ចប់ទៅវិញដោយស្នូទូងស្គរលន់ឡើង3ដងអ្នកគ្រប់គ្នាបន់ស្រន់បួងសួងសូមឲ្យភពផលល្អជីវភាពរស់នៅសម្បូរធូរធារសុខដុមរមនាស្រោនឹងយកម្នាក់មលអីម្នាក់មលអីអ្នកណាមានតិចយកតិចអ្នកណាមានច្រើនយកច្រើនមកហើយយកមកកញ្ចប់ជាងយកតតែគេថាប្រលឹងស្រោយកតធ្វើពូជយើងត្រាំស្រោយើងពូជនឹងហើយយើងយកស្រោនឹងតលេងហើយថានឹងប្រលឹងស្រោឲ្យលោកជួយចំហងចំហើនយើងខ្ញុំតធ្វើតឲ្យបានផលបរិបូរឆ្នាំនេះឆ្នាំឆ្លូវភ្លៀងធ្លាក់ជោគជន់ដើមឆ្នាំផ្គាល់លាន់គៀងគូក្របីរណ្ដាប់ខ្សែវរភួររស់ដកស្ទូងលបីលឺនាងលាស់លបីលឺនាងលូនលូនហើយធំដើមផើមហើយរបស់នាងដាក់គួចោះរបស់ហាលផ្កានាងល្អសតណាស់ដូចគុំអំពៅខ្មៅនាងបែកគុំចេញទៅប៉ុនប៉ុនកញ្ជើបាយបច្ចុប្បន្នមេសូតប្រកាសក្នុងពិធីបុណ្យហាក់ដូចជាត្រូវសាប្រលៀបអស់ក៏ប៉ុន្តែក្នុងពិធីបុណ្យកំសាន្តស្រុកនៅភូមិបឹងភ្នៀតធំសហគមន៍ជនជាតិខ្មែរនៅតែថែរក្សាបានពិធីកិច្ចសារវ័នក្នុងទំនៀមទម្លាប់ហៅប្រលឹងស្រូវថែរក្សាបានមេរៀនមនុស្សសាស្ត្ររបៀបប្រព្រឹត្តសម្របសម្រួលរវាងមនុស្សនិងធម្មជាតិឆ្ពោះដល់ជីវភាពរស់នៅសម្បូរធូរធារសុភមង្គល។